ចំណុចពិសេសរបស់កាកាអ្វីខ្លះដែលបងគិតថាសំខាន់ហើយបងជើញមកម្ដងម្ដងទៀត អូត្រីសាម៉ុន free OK ប៊ីយ៉ា free ណាញ៉ាំមួយឆ្អែតកូកាទឹកក្រូចគាត់ថាយើងចង់ថែមអីគេថែមនឹងឲ្យហើយមួយទៀតដល់ពេលយើងខ្វះអីគេយកឲ្យ បាទ បុគ្គលិកហ្នឹងល្អហើយមួយទៀតនេះកុំភ្លេចនេះឡើយណា free សាម៉ុននេះហ្នឹងហើយ ចង់ផ្ដាំបងប្អូនទាំងអស់គ្នាតាមដានហើយដល់អត់តាន់ហ៊ានមកខ្ញុំហ៊ានតានីឲ្យម្ហូបនៅទីនេះមានច្រើនមានជំរើសឲ្យយើងហូបមានម្ហូបខ្មែរមានម្ហូបចិនហើយមានគ្រឿងសម្រស់ល្អៗហើយកុំភ័យថាកន្លែងនេះគឺម្ហូបអត់ល្អគាត់ថតទៅបែបណាគឺមកគឺបែបហ្នឹងចាហើយខ្ញុំស្រឡាញ់ service នៅទីនេះគាត់ធ្វើឲ្យយើងញ៉ាំទៀត ខ្ញុំពីច្រើនពេលណាដែលខ្ញុំចង់រកម្ហូបដែលឆ្ងាញ់នាំគ្រួសារមកគឺខ្ញុំមកកាកាស៊ូគីនៅកោះពេជ្រគេ ធ្លាប់តែ buffet តាមបណ្ដាវត្តមែនទេឥឡូវមក buffet នៅកាកាស៊ូគីម្ដងមើលធានាថាពិតជាប្លែកតោះមកមើលនៅគ្រឿងសមុទ្រស្រស់ៗវិញម្ដងបាទតែយកពីកន្លែងចុងភៅមកចាក់ខ្លួនឯងតែម្ដងបាទដើម្បីបញ្ជាក់ថាពិតជាគ្រឿងសមុទ្រស្រស់ៗ មើលសាច់វិញសាច់ក៏ពេញពេញដែរបាច់ភ័យថាអូយទៅទៅអត់មានអីញ៉ាំអស់គេអត់ចាក់ថែមអីអត់ទេ buffet កាកាស៊ូគីនេះគឺអស់ចាក់ថែមអស់ចាក់ថែមមិនឲ្យបងប្អូនមកហើយចំណាយលុយហើយគឺអត់ពេញចិត្តទេខ្ញុំធានាថាបងប្អូនមកញ៉ាំទីនេះគឺពេញចិត្ត100%ដូចខ្ញុំចា ហើយកូននំអ្នកនរគ្នាគឺមានច្រើនមុខច្រើនប្រភេទធ្វើឲ្យយើងចេញមកនៅឡើងក្តៅក្តៅហ្មងហើយសំខាន់អត់មានជន់ម៉ូតគ្នាទេអានេះនំចេកបុកអ្នកនរគ្នាចេញមកពីឡក្តៅក្តៅហុយផ្សែងនៅនឹងហ្មងហើយខ្ញុំនេះចាប់មកមុខមួយមុខមួយទាំងអស់ព្រោះថាឃើញមួយណាក៏តំណងដែរ buffet នៅទីហ្នឹងនិយាយយើងញ៉ាំដោយសេរីទឹកក្រូចអីក៏ដូចគ្នាដែរណាហើយចាំឥឡូវគេមានបន្ថែមទឹកក្រូចឡើងពីររសជាតិហើយសំខាន់បើកមកឡើងព្រិលព្រិលចេះហ្មងរសជាតិគេឆ្ងាញ់ម្យ៉ាងអស់នេះពេលយើងបើទៅវាប៉ះជាមួយដុំតកកតិចតិចហើយបើថាភីហ្សាវិញអត់ឲ្យអស់តាន់ទេឃើញដិតមកថ្មីថ្មីរហូតអានេះបែកខាងគ្រឿងពងណាអ្នកនរគ្នាហើយនៅទីហ្នឹងក៏មានកន្លែង playground ទុកឲ្យក្មេងៗលេងដែរណាយើងចាស់ចាស់ចាប់អីញ៉ាំទៅក្មេងៗលេង playground ឡើង តើកតាខ្លះដែលជំរឿនបងជ្រើសរើសយកទីតាំងកាកាគេដឹងថារាជធានីភ្នំពេញនេះមានប៊ូហ្វេយ៉ាងច្រើនកន្លែងចឹងបង ចាដោយសារតាទី1តម្លៃសមរម្យបងហើយមានជំរឿនម្ហូបច្រើនហើយកន្លែងផ្សេងខ្ញុំធ្លាប់តែញ៉ាំដែរប៉ុន្តែដូចអត់ជាប់ចិត្តមួយដោយកាកាស៊ូគីកាកាស៊ូគីខ្ញុំញ៉ាំត្រូវដូចជាតិជាង អូបើសម្រាប់ខ្ញុំទី1ម្ហូបច្រើនហើយឆ្ងាញ់ហើយមួយទៀតបុគ្គលិកគឺស្រួលមែនទែនគឺគាត់នៅចិត្តយើងរហូតអញ្ចឹងណាបងហើយអញ្ចឹងធ្វើឲ្យខ្ញុំមកច្រើនដងហើយមិនមែនមកតែម្ដងទេ សម្រាប់សាច់គ្រឿងសមុទ្រអីស្រស់ស្រស់ល្អបងញ៉ាំមានអារម្មណ៍ថាស្និទ្ធមាត់ណាស្រស់ហ្មង តាមពិតទៅខ្ញុំស្គាល់ដូចតាមការបងផុសទៅពេលអញ្ចឹងទៅមើលទៅតំណងហើយខ្ញុំឃើញគេផុសអញ្ចឹងទៅក៏ខ្ញុំមកតាមនឹងអញ្ចឹងណាបង ទឹកស៊ុបរសជាតិថ្មីរហូតដល់7រសជាតិបើមុខម្ហូបវិញខ្ញុំហ៊ាននិយាយថារាប់រយមុខតែម្ដងមានតាំងពីបង្គាទឹកស្អៀវជ្រក់ជើងមាន់ជ្រក់ជើងទាត្រចៀកជ្រូកបុកល្ហុងគីមឈីគឺមានអស់ហើយនិយាយពីម្ហូបពិសេសទំនើបទំនើបវិញមានតាំងពីស៊ូស៊ីគីមបាបអូយហើយថ្មីថ្មីគឺឈ្ងុយខ្លាំងមែនតើអញ្ចឹងបានដូចខ្ញុំនិយាយខាងលើថាអត់ខកបំណងជាពិសេសហាមានសាច់ត្រីសាម៉ុនស្រស់ស្រស់អស់ថែមអស់ថែមអញ្ចឹងហ្មងឃើញទៅនងខ្លាំងមែនតើតែម្ដងសាច់ត្រីសាម៉ុននិយាយទៅស្រស់ស្រស់ឡើងដូចនៅសមុទ្រហ្មងអ្វីកាន់តែពិសេស oyster នេះ អឺកាកាស៊ូគីតម្លៃមិនជាថ្លៃជាងគេប្រហែលទេប៉ុន្តែមួយទៀតយើងអាចទទួលយកបានថារបស់ឆ្ងាញ់គ្រប់មុខហើយមួយទៀតដែលអាសាមកញ៉ាំដោយសារអីដោយសារអឺបុគ្គលិកទទួលរាក់ទាក់ភ្ញៀវចឹងហើយដោយសារ service ហើយនឹងរបស់ល្អល្អយើងញ៉ាំបានព្រោះញ៉ាំមកឆ្អែតហើយអែមជាតិ ពិសាវាមានម្ហូបជាច្រើនណាមួយគ្រឿងសមុទ្រស្រស់ស្រស់មានមួយអែមហើយ service ល្អកន្លែងកន្លែងខ្លះវិញយើងហូបចឹងអត់សូវមាន service ទេមកធ្វើមកឲ្យយើងនៅនេះមាន service ធ្វើធ្វើម្ហូបឲ្យយើងញ៉ាំចាហើយតម្លៃក៏សមរម្យទទួលយកបានដែរ រសជាតិគ្រឿងសមុទ្រអីមិនមែនចង់និយាយថាធម្មតាប៉ុន្តែគាត់ថាវាថ្មីថ្មីស្រស់ស្រស់យើងញ៉ាំទទួលយកបានហើយមួយទៀតតម្លៃប៉ុណ្ណឹងមិនថ្លៃទេពីព្រោះឯនៅទីផ្សារនៅគ្រប់កន្លែងវាមានផ្សេងផ្សេងគ្នាតែតំបន់ដែលយើងដែលញ៉ាំផ្សេងផ្សេងគ្នាហ្នឹងគឺគិតផ្សេងផ្សេងគ្នាដូចគ្នាតែនៅកាកាល្អជាងគេ អូបើសម្រាប់ខ្ញុំគ្រឿងសមុទ្រគ្រប់ពេលដែលខ្ញុំមកគឺថ្មីហើយច្រើនហើយបើទឹកស៊ុបវិញគឺទឹកស៊ុបឆ្ងាញ់ហើយយើងអាចកំងបានអញ្ចឹងណាចង់ហឹរតិចហឹរច្រើននេះគឺគាត់តម្រូវតាមចិត្តយើង OK អញ្ចឹងសម្រាប់បងដែលគាត់នៅទីក្រុងភ្នំពេញឬនៅតាមខេត្តអីបងអ្នកគ្នាចង់មកញ៉ាំអាហារ buffet អីកុំភ្លេចណាកាកាស៊ូគីសំខាន់បុគ្គលិកនោះនេះដាក់តាក់ទៀតបងអូនហើយម្ហូបគឺឆ្ងាញ់អញ្ចឹងណា អូ OK សូមសំណូមពរថាបើសិនជាអាចតម្លៃខុសខ្វះគ្នាប្រហែលកាកាកាហ្វិចតលាយស្រួលហោហើយមួយទៀតសេវាក៏ល្អថ្លៃអីវ៉ាន់អីក៏យើងស្រួលញ៉ាំដែរហើយរបស់ថ្មីថ្មីសុទ្ធហើយដូចនិយាយចឹងណាបើអ្នកចូលចិត្តញ៉ាំប៊ីយ៉ាក៏ត្រូវអ្នកចូលចិត្តញ៉ាំសាម៉ុនណែទាំងចានទាំងចានអូយឆ្ងាញ់ណាស់ជាតិអរគុណច្រើន ចាំអីទៀតរីករាយជាមួយកាកាស៊ូគី